ជំរាបសួរសាជាថ្មីបងប្អូន2026ចូលមកខ្ញុំមិនសូវបានធ្វើវីដេអូបង្ហោះបានទេដោយសារតែវាសង្គ្រាមអីផងទៅមើលពីសង្គ្រាមខាងស្រុកខ្មែរយើងហើយដល់ពេលឥឡូវនេះមកសង្គ្រាមសេដ្ឋកិច្ចបងប្អូនសារ៉ាត់ដូចសង្គ្រាមចឹងអីវ៉ាន់ឡើងគ្រប់មុខហ្មងហើយលុយយើងរត់សូវបានទេអីវ៉ាន់គិតទៅពីឡើងនេះទៅមានតែឡើងលើរហូតវាអត់មានចុះណាអីវ៉ាន់គឺឡើងគ្រប់មុខជាពិសេសចិត្តចូលឆ្នាំនេះនិយាយទៅមកកេះឡើង3 4,000អីទៅ5,000អីអញ្ចឹងហើយយើងអ្នកលក់រាយនេះគឺតម្លៃនៅដដែលអ្នកដែលរស់ស៊ីដូចគ្នាមិនយល់សម្រាប់ចាប់ហួយដូចស្រុកស្រែហើយនៅតែលក់ចឹងបងប្អូនគាត់ថាវាចំណេញតិចជាងមុនអញ្ចឹងណាហើយមើលអីវ៉ាន់ហើយក្នុងខ្ញុំនេះអីថយទៅអង្គមមានអីឥឡូវឡើង35,000អីហើយដល់ពេលអញ្ចឹងយើងលក់បានតិចមែនតើបងអូនហើយតែធ្វើមិននៅផ្ទះចេះតែលក់អញ្ចឹងណានឹងរកស៊ីអីម្ដងទេបងប្អូនតែធ្វើការរោងចក្រក៏មានតែចិត្តអ្នកគ្រប់គ្រងធ្វើអត់បានទេខ្ញុំអត់ដែរធ្វើដល់ពេលរសាធ្វើនៅអត់កានទេនិយាយទៅខ្មែរយើងសឹងតែអត់មានសិទ្ធិវាស្ដាប់យើងមានតែចិនគ្រប់គ្រងអញ្ចឹងមានតែមករកស៊ីលក់ដូរវិញហើយរកស៊ីវាចំណេញតិចចានៅស្រុកស្រែអញ្ចឹងពិបាកតែលក់បានដែរតែគាត់ថាវាចំណេញតិចមែនទេបងប្អូនយើងលក់បានចូលខ្ទង់លៀនជាងអាហ្នឹងបានគ្រាន់តែបើលក់បានតិចគឺពិបាកខ្លាំង